បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តមកតាមដាននូវព័ត៌មានសេដ្ឋកិច្ចម្ដងទៀតហើយបាទគឺចិនក្រុងវិនិយោគ$15,000,000,000សហរដ្ឋអាមេរិកចូលទៅអាហ្វ្រិកខាងត្បូងបាទចឹងដឹងថាយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទក្រុងប៉េកាំងសន្យាវិនិយោគលុយគឺ$14,700,000,000ក្នុងសេដ្ឋកិច្ចប្រទេសអាហ្វ្រិកខាងត្បូងតាមរយៈកម្ចីលើការសង់សង់រោងចក្រធម្មពលនិងប្រព័ន្ធដឹកជញ្ជូនផងដែរការសន្យានេះគឺបានធ្វើឡើងអំឡុងពេលជំនួបរវាងលោកប្រធានាធិបតីអាហ្វ្រិកខាងត្បូងនិងលោកស៊ីជីងពីងផងដែរប្រធានាធិបតីចិននៅទីក្រុងប្រេទីរ៉ាសនៅប្រទេសអាហ្វ្រិកខាងត្បូងកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2018នេះលោកប្រធានាធិបតីអាហ្វ្រិកខាងត្បូងបានប្រាប់អ្នកសារព័ត៌មានក្រោយជំនួបថាចិនត្រៀមរួចរាល់ហើយដើម្បីវិនិយោគនិងធ្វើការជាមួយនឹងអាហ្វ្រិកខាងត្បូងលើវិស័យជាច្រើនដូចជាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចបៃតងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកសិកម្មបរិស្ថាននិងហិរញ្ញវត្ថុផងដែរក្នុងនោះភាគីទាំងពីរក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសំខាន់ចំនួន3ក្នុងគោលការណ៍បាទក្នុងគោលបំណងពង្រឹងពាណិជ្ជកម្មទ្វេភាគីនិងការកំណត់វិស័យនានាសម្រាប់ការវិនិយោគនៅពេលខាងមុខទៀតផងដែរបាទចំពោះព័ត៌មាននេះ Channel Savat ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទមុននឹងបញ្ចប់ក៏សូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Savat ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា